តាំងពីលោកគ្រូទទួលមរណភាពទៅការងារគ្រប់ជំពូកត្រូវធ្លាក់មកលើយតព្រះចៅចេស្ដាបានតែងតាំងយតទៅជាដេជោជំនួសកន្លែងលោកគ្រូមាសគ្រប់គ្រងនៅដែនកំពង់ស្វាយដើម្បីអនាគតប្រទេសជាតិដើម្បីប្រជាជនដែលចូលយត់បានតាំងចិត្តថានឹងជំនះក្តីលំបាកនេះឲ្យបានតាមការទូលមានរបស់លោកគ្រូស្រាប់ពេលកំពុងគិតពីបញ្ហាស្មុគស្មាញនេះស្រាប់តែឃើញនាងម៉ៃដែលជាកូនក្រមុំរបស់លោកអុកញ៉ាព្រំស្រីដើរសំដៅក្នុងទឹកមុខរស់រាយរាក់ទាក់មករកដេជោយតអមដែលអ្នកបំរើម្នាក់ផងនាងម៉ៃគ្មានកិច្ចការសំខាន់ជាមួយដេជោយតទេគឺនាងមកក្នុងបំណងសួរសុខទុក្ខធម្មតានិងសុំរាប់អានជាមិត្តតែក្នុងចិត្តនាងបានស្រឡាញ់តែជោយតរួចទៅហើយឯតែជោយតដឹងពីបំណងរបស់ម៉ៃហើយនិយាយណែនាំពញ្ញុលម៉ៃដោយថាខ្លួនអាណិតស្រឡាញ់នាងស្មើនឹងប្អូនស្រីម្នាក់នាងម៉ៃបានហៅតែជោយតជាបរោះបេះដូងថ្មមិនយល់ពីចិត្តរបស់នាងសោះគ្រានោះមានទីហ៊ានម្នាក់ដើរមកជម្រាបដំណឹងដល់លោកដេជោយតថាមានរាជសារពីព្រះចៅចេស្ដាក្រុងឧដុង្គទ្រង់គាត់បញ្ជាមកបងលីស្រីទៅច្បាំងទាំងខ្មាំងចង្រៃក្រោយពីទទួលព្រះរាជសាររបស់ព្រះមហាសត្វហើយដេជោយតបានដឹកនាំពលសឹកទៅធ្វើសឹកសង្គ្រាមបង្ក្រាបឆ្លើយសឹកសៀមបះបោលនៅពោធិ៍សាត់រឿងទឹកដីជាអនប្រុសស្រីត្រូវឈឺចាដោយមើលឃើញពីបទពិសោធន៍បរាជ័យរបស់អុកញ៉ាចក្រីនិងអុកញ៉ាក្រឡោហោមកន្លងមកដេជោយតបានគិតរកវិធីសាស្ត្រថ្មីគឺសើបរកខ្មាំងនៅពីក្រោយខ្នងឲ្យឃើញទើបទទួលជោគជ័យលើកនេះនៅស្ងៀមលាក់ខ្លួនពួនចាំទៅស្លាប់ដេជោយតបានបញ្ជាឲ្យកែនតបនៅលង្វែកកំពង់ស្វាយទាំងអស់ក្នុងចំណោមនោះមានទាំងនិមឺនចៃចង្រៈដែលជាប្អូនថ្លៃព្រះមហាក្សត្រគឺប្អូនប្រុសអ្នកម្នាក់នោះរកថាជាមនុស្សដើម្បីរកមុខខ្មាំងក្រៅខ្នងតែជោយតបានចេញបញ្ជាឲ្យកងទ័ពចំណែនទាំងអស់អូសឫស្សីបញ្ច្រាស់ចង់យកមកកសាងបន្ទាយបើនរណាប្រឆាំងត្រូវសម្លាប់ពងអពពជាតិរកថាជាមនុស្សនាមឿនចៃចង្រៈនិងបពពួកមិនព្រមអនុវត្តតាមបញ្ជានេះទេព្រមទាំងដើរមកចប់បញ្ចូលកងទ័ពឯទៀតកុំឲ្យធ្វើតាមគំនិតដែលចូលយកគឺធ្វើតាមទំនឹងចិត្តខ្លួនវិញ
ព្រោះពីដូនតាមកគ្មាននរណាអូសឫស្សីបញ្ច្រាស់ចំដូចនេះទេយ៉ាងទៀតនាងមើលចៃចង្រាក់សំអាងថាខ្លួនជាប្អូនថ្លៃស្ដេចពឹងឲ្យបងស្រីជួយឲ្យរួចពីកំណែនតបវិញសកម្មភាពរបស់មើលចៃចង្រាក់ត្រូវបានទទួលយកមើលឃើញថាជាខ្មាំងក្រោយខ្នងហើយក៏ចាប់យកទៅសម្លាប់ចោលបាត់ទៅដំណឹងស្លាប់នេះបានដឹងដល់អ្នកម្នាងនោះនិងព្រះចៅជេស្ដានៅក្រុងឧដុង្គធ្វើឲ្យទ្រង់ចេញបញ្ជាថ្មីមួយទៀតគឺចាត់ឲ្យលោកអុកញ៉ាទាំងពីរទៅធ្វើសឹកជំនួសតេជោយកវិញហើយបញ្ជាឲ្យចាប់តេជោយកមកកាត់ទោសតាមការស្នើសុំរបស់អ្នកម្នាងនោះព្រះរាជបំណងនេះមិនបានសម្រេចទេព្រោះដេជោយកមិនព្រមទទួលគោរពបញ្ជាថ្មីនេះទេដោយសន្យាថាក្រោយពេលសង្គ្រាមជោគជ័យកាលណាខ្លួននឹងចូលមកទទួលទុកដោយខ្លួនឯងសូមឲ្យព្រះអង្គគង់ព្រួយហារតីប្រមាណជាជិត4ខែកន្លងទៅកំហឹងអ្នកម្នាងនោះចំពោះដេជោយកនៅតែក្តៅងំពុំរសាយឡើយអ្នកម្នាងតែងតែទូលអង្វរសុំឲ្យព្រះស្វាមីនាំខ្លួនដេជោយកមកកាត់ទោសឲ្យខានតែបានដោយទទួលបានព្រះរាជសារស្ដេចជាច្រើនលើកច្រើនសារពេកដេជោយកបានសម្រេចចិត្តឆ្លៀតពេលពីការធ្វើសឹកត្រឡប់មកជួបជាមួយនឹងអ្នកម្នាងនោះដើម្បីដោះស្រាយបញ្ហាបន្ទាន់នេះពេលជជែកគ្នាជាមួយអ្នកម្នាងនោះដេជោយកបានបកអាក្រាតពីធាតុពិតរបស់អ្នកម្នាងបង្ហាញមន្ត្រីគ្រប់គ្នាបានដឹងថាជាខ្មាំងពីក្រោយខ្នងទៅទួសំណុកលមោកពនស័ករំខានខ្លួនធ្វើសឹកបើកឱកាសឲ្យសត្រូវវាយលុកព្រោះគ្មានមេតបបំបាក់ស្មារតីកងទ័ពទាំងវើនេះដែលចូលយកមិនអាចលើកលែងឲ្យទេក៏ហូតកូនដាវពីចង្កេះចាក់សម្លាប់អ្នកម្នាងនោះនៅពេលនោះទៅក្រោយពីសម្លាប់អូនថ្លៃនិងប្រពន្ធស្ដេចដេជោយកបានប្រាប់ទៅលោកមហាថ្លឹកថាក្រោយពេលធ្វើសង្គ្រាមចាប់ខ្លួនត្រឡប់មកទទួលទុកពីព្រះអង្គហើយដេជោយកមិនរត់គេចទេការបង្ក្រាបពួកឆ្លើយសឹកសៀមដែលបានបោះបោនោះត្រូវទទួលបានជោគជ័យដេជោយកបានត្រឡប់ដល់បន្ទាយភ្លាមហើយលោកចាត់ឲ្យគេស្នើគ្នាមួយប្រវែង8ហត្ថលៀបហង្គក់មានច្រវាក់ដៃនិងជើងទាំង4សពគ្រប់ដើម្បីដាក់ខ្លួនឯងផ្ទាល់
ដេជោយតបានបញ្ជាឲ្យគេបំពាក់គ្នាងនោះលើគាត់ហើយដើរចូលទៅក្នុងបរមរាជវាំងដើម្បីថ្វាយដាវអញ្ញាសឹកវិញនឹងរងចាំទទួលការកត់ទុកពីព្រះរាជាដែលទ្រង់ជ្រាបដំណឹងនេះទ្រង់មិនព្រមយាងជួបតេជោយតទេគឺព្រះអង្គបានសរសើរពីភាពក្លាហានរបស់តេជោយតនិងទទួលស្គាល់ពីសកម្មភាពក្បត់ជាតិរបស់អ្នកមានមូលហើយទ្រង់បញ្ជាឲ្យសម្ដេចចៅហ្វាមិនឲ្យទទួលយកដាវអញ្ញាសឹករួចដោះលែងតេជោយតព្រមទាំងបញ្ជាឲ្យទៅត្រួតដែនកំពង់ស្វាយដូចតាមវិញភ្លាមដើម្បីអបអរសាទរចំពោះជ័យជំនះក្នុងការធ្វើសឹកសង្គ្រាមរបស់យតជំទាវស្រែងបានរៀបចំវត្ថុយ៉ាងសម្រិតសម្រាំងផ្ទាល់ដៃទុកជារង្វាន់ឲ្យតេជោយតគឺមានតាំងពីក្រមាចូលជាស្រោមខ្នើយប៉ាក់ដិនជាដើមមិនតែប៉ុណ្ណោះលោកជំទាវមានបំណងចង់រកប្រពន្ធឲ្យយតទៀតផងបំណងនេះធ្វើឲ្យតេជោយតបង្ហើមប្រាប់លោកជំទាវថាខ្លួនបានលួចស្រឡាញ់ស្រីម្នាក់យូរខែហើយតែក្រែងពេលបានស្គាល់ឈ្មោះទៅលោកជំទាវពុំព្រមដណ្ដឹងឲ្យខ្លួនតែបើមានឱកាសពេលក្រោយខ្លួននឹងជម្រាបលោកជំទាវនៅពេលល្ងាចនោះជំទាវស្រែងបានរៀបចំពិធីជប់លៀងមួយដើម្បីទទួលអស់លោកដែលទើបនឹងមកពីធ្វើសង្គ្រាមទាំងអស់គ្នាជាពិសេសទទួលតេជោយតផងដែរថ្ងៃទីនាងម៉ៃពេលដឹងថាតេជោយតត្រឡប់មកពីធ្វើសឹកវិញនាងប្រញាប់ប្រញាល់មកជួបមុខពេលនោះតេជោយតកំពុងបង្ក្រាបសេះនៅទីលានក្រោយផ្ទះនាងម៉ៃដើរចូលទៅរកតែត្រូវលោកតេជោប្រាប់ថាម៉ៃកុំចូលមកសេះនេះកាចណាស់តេជោយតបាននាំនាងម៉ៃទៅអង្គុយលើគ្រែក្រោមដើមស្វាយធំមួយដើម្បីជជែកគ្នាលេងពេលនេះនាងម៉ៃបានយំព្រោះនាងបានដឹងថាតេជោយតមិនព្រមស្រឡាញ់ខ្លួនបែរជាទៅស្រឡាញ់លោកជំទាវស្រែងទៅវិញនាងម៉ៃបានយល់ច្បាស់ពីទំហំស្នេហារបស់តេជោយតចំពោះលោកជំទាវដូចនេះដើម្បីសេចក្តីសុខតេជោយតនាងសុខចិត្តកាត់ចិត្តទទួលតេជោយតជាបងប្រុសធម៌ម្នាក់ហើយជូនពរឲ្យតេជោយតនឹងជំទាវស្រែងរស់នៅជួបជុំតែសុភមង្គលរួចក៏លាតេជោយតត្រឡប់ទៅវិញទៅចង់ប្រងម្ចាស់ចិត្តដូចជីវិតនោះ
ដេជោយតបានពឹងឲ្យលោកអុកញ៉ាព្រំស្រីនិងចាស់ទុំចូលស្នើចិត្តលោកជំទាវស្រែន2ទៅ3លើកហើយនៅតែមិនអាចបន្តចិត្តនាងបានទេព្រោះលោកជំទាវនៅតែប្រកាន់ចំហដដែលថាគាត់មិនអាចទទួលលោកដេជោយតជាស្វាមីបានទេដោយសារលោកជាអតីតបាវបំរើរបស់គាត់ហើយមានដើមកំណើតជាជនជាតិភាគតិចទៀតដេជោយតយល់ច្បាស់ណាស់ថាការបដិសេធរបស់លោកជំទាវប្រកាសជាបណ្ដាលមកពីការប្រកាន់វណ្ណៈនិងពុជសាសដែលជាបរិយាកាសសង្គមនោះបើដូច្នេះលោកនឹងព្យាយាមធ្វើឲ្យនាងភ្ញាក់រលឹកលោកបានបញ្ជាឲ្យលោកអុកញ៉ាព្រំស្រីរៀបចំនៅរោងបុណ្យមួយយ៉ាងធំដើម្បីធ្វើបុណ្យរំលឹកគុណដល់វិញ្ញាណក្ខន្ធរបស់លោកគ្រូមាសចាត់ចែងតាំងរូបសំណាក់ដេជោមាសនិងព្រះពុទ្ធរូបលើអាសនៈដើម្បីគោរពបូជានិយាយពីជំទាវស្រែនវិញនាងពិបាកចិត្តខ្លាំងណាស់តាំងពីដែលចូលយត់ពឹងឲ្យចាស់ទុំចូលដណ្ដឹងជាច្រើនដងធ្វើឲ្យនាងគិតអ្វីក៏មិនលេចសោះនាងអាណិតស្រឡាញ់ដែលចូលយត់ណាស់តែពិបាកទទួលយកខ្លាចញាតគេសើចនិន្ទាខ្ទោខ្ទារពេញនគរមិនខានកំពុងតែគិតពីរឿងនេះស្រាប់តែមានអ្នកបម្រើម្នាក់ចូលមកជីតជំរាបដំណឹងថាដេជោយតបានរៀបចំពិធីបុណ្យមួយធំណាស់មានទាំងរូបសំណាក់ដេជោមាសទៀតផងឮដំណឹងនេះលោកជំទាវត្រេកអរណាស់ហើយឲ្យអ្នកបម្រើរៀបចំរណ្ដាប់ផ្សេងផ្សេងទៅចូលរួមពិធីបុណ្យនោះដែរព្រោះនាងចង់ឃើញរូបសំណាក់របស់ដេជោមាសពេលមកដល់ពិធីបុណ្យលោកជំទាវបានក្រឡេកឃើញព្រះពុទ្ធរូបនិងរូបសំណាក់ដែលជោមាសពិតប្រាកដមែនក៏ចូលទៅបត់ជើងសំពះដុតធូបថ្វាយបង្គំរូបសំណាក់នោះក្រុមពេជ្រនោះស្រាប់តែដែលជោចតចូលមកដល់ហើយសួរថាលោកជំទាវបត់ជើងសំពះអីហ្នឹងជំទាវស្រែងស្រែកប្រាប់ថាសំពះពុទ្ធរូបនិងរូបសំណាក់ប្តីខ្ញុំដែលចូលយត់បានបកស្រែកប្រាប់ជំទាវស្រែងថារូបព្រះពុទ្ធនិងរូបសំណាក់របស់លោកគ្រូមាសនេះខ្លួនបានធ្វើឡើងអំពីឈើគឺឈើកម្មចិន្តាទី1នៅផ្ទះលោកជំទាវដែលតែងតែឡើងជន់ជារៀងរាល់ព្រឹករាល់ថ្ងៃនោះចុះហេតុអ្វីពេលនេះលោកជំទាវបត់ជើងសំពះកម្មចិន្តារបស់ខ្លួនទៅវិញទៅចុះប្រងម្ចាស់ចិត្តដូចជីវណ្ណោបាញ់ឲ្យទៅ
ពាក្យនេះធ្វើឲ្យជំទាវស្រែនយល់ថាតេជោយតកំពុងផ្ចាញ់ខ្លួនហើយតេជោយតបានសារភាពស្នេហាចំពោះមុខជំទាវស្រែនឯជំទាវស្រែនវិញក៏យល់ព្រមទទួលតេជោយតធ្វើជាស្វាមីគឺនាងមានស្មារតីភ្ញាក់រលឹកឈប់ប្រកាន់វណ្ណៈពុជសាសន៍ហើយព្រមរៀបការរួមរស់នៅជាមួយតេជោយតជារៀងរហូតទៅ